បាទសូមលោកអរកាយគ្រប់នឹងជំរាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកកញ្ញានិងប្រិមត្តជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរយៈពេល15នាទីចុងក្រោយនៃព័ត៌មានដំណឹងថ្មីរបស់ស្ថានទូតរាជធានីភ្នំពេញប៉ូលី3សម្រាប់ថ្ងៃសុក្រនេះបាទដោយលោកអង្គច័ន្ទលីតូជំរាបជូនទស្សនិកជនមុននេះបន្តិចគឺវគ្គនេះយើងមានវាគ្មិនរបស់យើងតែថ្ងៃនេះគឺលោកបណ្ឌិតផុនរិនដែលជានាយកវិទ្យាស្ថានពេទ្យសាស្ត្រ ACIDA ដែលយើងហៅកាត់ថា AIB ដែលនឹងចូលខ្លួនមកកាលថាទួយាវិននៅក្នុងវគ្គ15ទីចុងក្រោយរបស់យើងឥឡូវលោកបណ្ឌិតបានមកដល់ស្ថានីយ៍ផ្សាយហើយឥឡូវជួបលោកបណ្ឌិតផ្ទាល់តែម្ដងបាទសូមជំរាបសួរបាទជំរាបសួរបាទអរគុណលោកបណ្ឌិតដែលបានចំណាយពេលដ៏មានតម្លៃមកកាន់ការផ្សាយរបស់យើងជាលើកទី2តែការលើកទី1លោកបណ្ឌិតអញ្ជើញមកម្ដងហើយកាលនោះបាទឥឡូវយើងជួបគ្នាលើកទី2បាទហើយអញ្ចឹងសូមឲ្យលោកបណ្ឌិតណែនាំខ្លួនបន្តិចមុននឹងយើងចូលទៅស៊ីជម្រៅបន្តិចពាក់ព័ន្ធទៅនឹងអាគីអេស៊ីដាពាណិជ្ជតាអេស៊ីដាថ្មីដែលយើងគ្រោងនឹងដំណើរការនៅពេលខាងមុខនេះបាទបាទជាបឋមខ្ញុំបាទសូមអរគុណលោកចន្ទាសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះឋានៈដឹកនាំនិងសក្តិវិទ្យុទូរទស្សន៍ប៉ូលី3ទាំងអស់ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទសំភារខ្ញុំបាទនៅក្នុងថ្ងៃនេះហើយជាបឋមសូមគោរពត្រង់ឯកឧត្តមសម្ដេចអស់លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍ប៉ូលី3ទាំងអស់ជាទីគោរពបាទខ្ញុំបាទណរិនផុនណរិនជានាយកវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាបាទហើយមកដល់ថ្ងៃនេះពេលនេះគឺយើងបានរួចរាល់ការសាងសង់អគារថ្មីរបស់វិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាគឺយើងបានចាប់ផ្ដើមសាងសង់នៅក្នុងថ្ងៃទី6ខែមករាឆ្នាំ2016ហើយបានចប់សព្វគ្រប់នៅថ្ងៃទី27ខែកញ្ញាឆ្នាំ2018គឺទៅគឺយើងប្រើពេលក្នុងការសាងសង់2ឆ្នាំ8ខែជាង7 2ឆ្នាំ9ខែហើយយើងបានប្រើជួលក្រុមហ៊ុនចំនួន11បាទក្នុងនោះគឺមានក្រុមហ៊ុនធំមួយគឺក្រុមហ៊ុនពឹសនុការដែលមានបទពិសោធន៍ក្នុងការសាងសង់អគារធំធំរួមទាំងធ្លាប់មានបទពិសោធន៍សង់ពលានយន្តហោះផងដែរហើយ10ទៀតគឺជាក្រុមហ៊ុនដែលផ្គត់ផ្គង់សម្ភារៈគ្រឿងបរិខាហើយសហការជាមួយក្រុមហ៊ុនបរទេសនៅក្នុងការផ្ដល់នៅសម្ភារៈបរិខាដើម្បីរៀបចំប្រព័ន្ធការសាងសង់របស់វិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដានេះដែលជាទំហំនៃការសាងសង់ដ៏ធំមួយហើយការសាងសង់នេះគឺសាងសង់នៅលើផ្ទៃដី75,500គីឡូម៉ែត្រការ៉េគឺ7ហិកតាកន្លះជាងបាទហើយអគារនេះគឺជាអគារមួយដ៏ធំសម្រាប់សាកលវិទ្យាល័យឬក៏វិទ្យាស្ថានអាដាមសិក្សានៅក្នុងប្រទេសកម្ពុជាយើងគឺយើងបានសាងសង់នៅបណ្ដោយផ្លូវហាណូយនៅភូមិអន្លង់កង្កានបាទសង្កាត់ក្មួយខណ្ឌសែនសុខរាជធានីភ្នំពេញបាទហើយយើងក៏បានរៀបចំរើបណ្ដាឲ្យដើម្បីទៅធ្វើការនៅអគារថ្មីនេះហើយថ្ងៃនេះគឺថ្ងៃទី5ខែ10ហ្នឹងគឺជាថ្ងៃដែលយើងរើសម្ភារៈឯកសារហើយស្អែកខាន់ស្អែកគឺថ្ងៃទី6ទី7នេះគឺយើងរើតុករើកៅអីជាចុងក្រោយសម្រាប់កាយឡ័យអញ្ចឹងយើងចាប់ផ្ដើមធ្វើការបាទនៅអគារថ្មីហ្នឹងគឺថ្ងៃទី11ខែ10ឆ្នាំ2018នេះគឺក្រោយប្រជុំបិណ្ឌហើយយើងនឹងចាប់ផ្ដើមបាទវេសនកាលថ្មីនៅអគារថ្មីនេះតែម្ដងគឺថ្ងៃទី12ខែ11ឆ្នាំ2018នេះគឺនឹងទទួលនិស្សិតថ្មីដែលបាននឹងកំពុងចុះឈ្មោះយ៉ាងច្រើននៅក្នុងវិទ្យាស្ថាននេះនឹងចូលរៀន
នៅក្នុងអគារថ្មីដែលជាអគារទំនើបទាន់សម័យហើយការបំពាក់គ្រឿងបរិក្ខារនេះគឺជាអគារ Green Building គឺអគារបៃតងស្តង់ដារអន្តរជាតិដែលយើងបានចំណាយខ្ពស់នោះដោយសារយើងសាងសង់តាមស្តង់ដារអន្តរជាតិតាំងពីជញ្ជាំងតាំងពីពិដានហើយនឹងប្រព័ន្ធសំឡេងប្រព័ន្ធការពារអគ្គិភ័យគឺយើងមានប្រព័ន្ធទំនើបហើយនឹងប្រព័ន្ធអេឡិចត្រូនិកផ្សេងផ្សេងទៀតប្រព័ន្ធ IT នៅក្នុងអគារទាំងមូលនោះគឺជាអគារមួយដែលស្តង់ដារបាទជាស្តង់ដារអន្តរជាតិហើយយើងមានអង្គជំនាញដែលរៀបចំ design សម្រាប់ការសាងសង់នេះគឺសុទ្ធសឹងតែជាអង្គជំនាញដែលមានវិជ្ជាជីវៈខ្ពស់មានកេរ្តិ៍ឈ្មោះហើយជាពិសេសចាប់ពីសាងសង់រហូតដល់ចប់សពគ្រប់គឺគ្មានគ្រោះថ្នាក់ដល់អាយុជីវិតនៃអ្នកសាងសង់សូម្បីតែម្នាក់គឺសវត្ថិភាពជាចម្បងនេះជាទិសដៅដែលយើងធ្វើបានហើយយើងក៏សង្ឃឹមដូចគ្នាថាការសាងសង់សវត្ថិភាពនៅពេលដែលរៀនសូត្រហើយនឹងការធ្វើការក៏សវត្ថិភាពដូចគ្នានេះគឺជាអ្វីដែលយើងបានធ្វើជោគជ័យនៅក្នុងប្របត្តិការរវាងវិទ្យាស្ថានពាណិជ្ជសាស្ត្រស៊ីដានិងជាងសំណង់ហើយនឹងក្រុមហ៊ុនទាំង11ក្រុមហ៊ុនបានធ្វើដោយយកចិត្តទុកដាក់និងដោយប្រយ័ត្នប្រយែងនិងគ្មានគ្រោះថ្នាក់ហើយអគារទាំងមូលនោះគឺយើងមានរួមមានគឺអគារសិក្សាកម្ពស់5ជាន់ហើយដែលមានខ្នាតធំនោះគឺ2អគារដែលអាចដាក់និស្សិតបានសិក្សារហូតដល់ទៅ6ទៅ7000នាក់នៅក្នុងអគារទាំងមូលនោះបាទហើយទី2គឺយើងមានអគាររដ្ឋបាលក្នុងអគាររដ្ឋបាលនោះក៏បំពាក់ទៅដោយភាសាអង់គ្លេសថាកុងទីននោះគឺអាហារដ្ឋានគឺមានន័យថានិស្សិតបុគ្គលិកសិក្សាអាចទទួលទានអាហារនៅក្នុងអាហារដ្ឋាននឹងបានជិត1000នាក់បាទហើយមានបណ្ណាល័យបាទបណ្ណាល័យនេះគឺកំពស់ដល់ទៅ3ជាន់3ជាន់នឹងមានទំហំផ្ទៃកាឡាជាង2800ម៉ែត្រការ៉េដើម្បីដាក់បណ្ណាល័យហើយផុតពីនឹងគឺយើងបានរៀបចំដាំដើមឈើហើយយើងចាក់ថ្នល់កស៊ូជុំវិញបរិវេណមានចាក់ស៊ីម៉ងបាទថ្នល់មានស៊ីម៉ងមានកស៊ូមានតារាងបាល់ទាត់បាល់បោះបាល់ទះបាទសុទ្ធសឹងតែជាការវិនិយោគដែលមានតម្លៃខ្ពស់ជាពិសេសស្មៅដែលយើងដាំនៅក្នុងតារាងបាល់គឺស្មៅទិញ license ពីបរទេសទៀតបាទមានតម្លៃខ្ពស់ណាស់ហើយឥឡូវយើងទៅនឹងចាប់ដើមដាំអញ្ចឹងមិនទាន់បានដុសខៀវល្អទេនៅសល់ពេលវេលាប្រហែលជា1ខែឬ2ខែទៀតនឹងចាប់ដើមមើលទៅខៀវល្អមែនតើហើយស្មៅហ្នឹងគឺស្មៅដែលយើងទិញអាជ្ញាប័ណ្ណពីពហុកីឡាដ្ឋានដូចពហុកីឡាដ្ឋានអន្តរជាតិធំៗនៅលើពិភពលោកអញ្ចឹងសម្រាប់តែស្មៅហ្នឹងក៏មានតម្លៃខ្ពស់ដែរហើយយើងបានសង់dormitory កន្លែងនិស្សិតស្នាក់នៅបាទអន្តេវាសិកដ្ឋានហើយអន្តេវាសិកដ្ឋានក៏ចំណាយជាង1,000,000ដុល្លារដែរមានន័យថាយើងបំពាក់ប្រព័ន្ធសវត្ថិភាពហ្នឹងគឺប្រព័ន្ធសវត្ថិភាពចម្បងមែនតើហើយទំនើបណាស់អញ្ចឹងបើសិនជាមានការបញ្ហាទុស្សេខ្សែភ្លើងឬប្រព័ន្ធហ្នឹងវានឹងកាត់ផ្ដាច់តែម្ដងហើយមិនឲ្យមានប្រព័ន្ធចរន្តភ្លើងឲ្យចូលគ្រោះថ្នាក់ទេដូច្នេះអាគារទាំងមូលហ្នឹងគឺការកាត់គូសវត្ថិភាពហ្នឹងជាចម្បងអញ្ចឹងហើយបានការចំណាយហ្នឹងខ្ពស់បាទយើងចំណាយទាំងដីទាំងអាគារហ្នឹងអស់ជិត40លានដុល្លារក្នុងការសាងសង់បាទគឺចំណាយច្រើនដូចច្រើនជាគេបើប្រៀបធៀបនឹងសកលវិទ្យាល័យឯកជនផ្សេងផ្សេងមកគេថាវិទ្យាស្ថានពាណិជ្ជសាស្ត្រ ACIDA គឺ AIB ចំណាយដើមទុនទាំងដីទាំងអីរហូតដល់ជិត40លានដុល្លារអាមេរិកហើយហេតុអ្វីបានជាខាងថ្នាក់ដឹកនាំវិទ្យាស្ថានពាណិជ្ជសាស្ត្រ ACIDA លោកដាក់ទុនច្រើនហើយបាននិយាយថាខ្ញុំនិយាយថា
អ្វីដែលពិសេសសំខាន់នៅក្នុងបង្កប់នៅក្នុងអាគារទាំងមូលលោកយុបាទបាទសំខាន់មែនតើទៅនោះគឺថាទី1យើងជារួមអេស៊ីដាយើងបានធ្វើការពីដើមមកជាពិសេសតាំងពីកកើតអេស៊ីដាជាក្រុមហ៊ុនមេហ្នឹងគឺយើងបានធ្វើការងារយ៉ាងម៉ឺងម៉ាត់ហើយជោគជ័យជាធនាគារនាំមុខអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមយកចំណេះដឹងចំណេះធ្វើបទពិសោធន៍របស់យើងដើម្បីកត់គូបង្កើតជាសាលារៀនដោយតែខ្ញុំបាទបានបញ្ជាក់កាលពីយើងជួបគ្នាវគ្គមុនអញ្ចឹងថាលោកបណ្ឌិតអិនចានីដែលជាប្រធាននាយកប្របត្តិនឹងលោកបានកត់គូថាចំណេះដឹងចំណេះធ្វើសិលធម៌ការគ្រប់គ្រងដំណើងម៉ាត់របស់អេស៊ីដានឹងយើងធ្វើបានជោគជ័យអញ្ចឹងនៅពេលដែលយើងធ្វើបានជោគជ័យហើយយើងចាប់ផ្ដើមមានកម្រិតបង្កើតសាលារៀននឹងគឺដើម្បីឲ្យក្មេងចំនួនក្រោយបានរៀនសូត្រអញ្ចឹងបើយើងគិតថាបង្កើតហើយគឺយើងត្រូវតែគិតឲ្យធំធ្វើឲ្យធំធ្វើឲ្យរឹងមាំដូចធនាគារអេស៊ីដាអញ្ចឹងអញ្ចឹងនៅពេលដែលយើងបង្កើតសាលានេះហើយយើងអត់ឲ្យសាលានឹងបាត់ទៅវិញទេគឺយើងត្រូវតែធ្វើឲ្យរឹងមាំអញ្ចឹងហើយបានជាយើងត្រូវការផ្ទៃដីធំរហូតដល់7ហិកតាជាងហ្នឹងហើយអាគារពេលដែលយើងសង់ក៏សង់ឲ្យសមនឹងកិត្តិយសឬក៏សមនឹងតម្លៃរបស់ធនាគារស៊ីដានិងតម្លៃរបស់វិទ្យាស្ថានតម្លៃការសិក្សារបស់និស្សិតដែលមកវិនិយោគជាមួយយើងដែលមករៀនគឺត្រូវតែឲ្យមានផាសុកភាពមានបរិស្ថានការសិក្សាឲ្យមានអារម្មណ៍ល្អក្នុងការសិក្សាគឺយើងដាំឈើហើយអញ្ចឹងដាំឈើទាំងអស់នេះនៅពេលខាងមុខទៅគឺនិស្សិតអាចយើងនឹងរៀបតុករៀបកៅអីនៅក្រោមដាំឈើពេលដែលបាទជាមលប់នៅពេលដែលគាត់ម៉ោងសម្រាកគាត់អាចទៅពិគ្រោះទៅពិភាក្សាគ្នានៅក្រោមដើមឈើបានឬមួយក៏ group discussion ការពិភាក្សាជាក្រុមណាមួយក៏យើងអាចនឹងធ្វើមិនមែនត្រឹមតែក្នុងសាលាទេក្រៅសាលាក៏អាចធ្វើបានហើយក៏រក្សាបរិស្ថានស្អាតជាពិសេសសូម្បីតែក្នុងដីប្រព័ន្ធទឹករបស់យើងនោះមុននឹងចម្រោះចេញពីវិទ្យាស្ថានពាណិជ្ជសាស្ត្រស៊ីដាទៅកាន់ប្រព័ន្ធលូខាងក្រៅគឺបានចម្រោះយ៉ាងស្អាតហើយក៏ចំណាយយ៉ាងធំបាទដើម្បីធ្វើកិច្ចការនឹងហើយយើងមានប្រព័ន្ធគ្រប់គ្រងទឹកនឹងឡើងស្អាតហើយជាពិសេសទៀតនៅក្នុងបន្ទប់រៀននីមួយៗនោះគឺបំពាក់ដោយតុកៅអីទំនើបទាន់សម័យទាំងពី CD projector គឺ slide ហើយនឹងប្រព័ន្ធសវត្ថភាពផ្សេងផ្សេងជាពិសេសម៉ាស៊ីនត្រជាក់ជាដើមនោះគឺប្រព័ន្ធរបស់យើងនោះគឺទំនើបមែនតើអញ្ចឹងយើងបានសិក្សាការធ្វើនេះគឺឲ្យបានប្រហាក់ប្រហែលនឹងប្រទេសដែលជឿនលឿននៅអឺរ៉ុបនៅអាស៊ីគឺប្រទេសដែលអភិវឌ្ឍថ្មីត្បិតតែប្រទេសយើងកំពុងអភិវឌ្ឍប៉ុន្តែអេស៊ីដាយើងបានមានលទ្ធភាពអាចធ្វើបានអញ្ចឹងគឺយើងធ្វើដើម្បីឲ្យនិស្សិតយើងពេលដែលចូលរៀននៅវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាហើយឲ្យគាត់ខំប្រឹងរៀនហើយឲ្យគាត់ឃើញនៅភាពស្អាតបាតភាពអស្ចារ្យនេះគាត់នឹងខ្លាយទៅជាមនុស្សដែលរៀនបានអស្ចារ្យដូចគ្នាមានន័យថាគាត់ទៅរៀននៅក្នុងសាលាដែលភាសានិស្សិតយើងគាត់កម្លែងរាល់ថ្ងៃគាត់ថាសាលា brand ណាអញ្ចឹងគាត់ត្រូវទៅរៀនឲ្យ brand ដូចគ្នាគឺរៀនឲ្យ brand អញ្ចឹងបានយើងបានបញ្ជាក់ថាវិទ្យាស្ថានពាណិជ្ជសាស្ត្រស៊ីដាគឺជាថ្នាលអប់រំថ្នាលអប់រំដើម្បីភាពជោគជ័យក្នុងអាជីពថ្នាលបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យក្នុងអាជីពអញ្ចឹងនិស្សិតនៅពេលដែលចូលដល់ថ្នាលហ្នឹងហើយត្រូវតែជោគជ័យហើយព្រោះយើងមានសាស្ត្រាចារ្យល្អយើងមានសាលាល្អមានសិក្ខាបកល្អមានកម្មវិធីល្អគ្រូល្អហើយអញ្ចឹងសិស្សនៅពេលដែលចូលទៅនោះគឺត្រូវតែល្អហើយត្រូវតែ commitment ត្រូវតែខំប្រឹងយកចិត្តទុកដាក់ដើម្បីរៀនឲ្យជោគជ័យអញ្ចឹងទិសដៅរយៈពេលវែងអញ្ចឹងយើងអត់ចង់ឲ្យនិស្សិតយើងទៅរៀននៅសាលាយើងហើយថ្ងៃក្រោយទៅគឺអត់ឃើញសាលាទៀតទេអញ្ចឹងអត់ទេយើងរៀនចប់តកូនតចៅសាលាហ្នឹងគឺសាលាមួយដែលមានគ្រឹះរឹងមាំហើយដែលចំណាយដើមទុនធំដោយដែលលោក
បានឃើញនេះហើយបាទបាទលោកបណ្ឌិតចង់ដឹងថាតើវិស័យពាណិជ្ជកម្មអេស៊ីដាថ្មីអាគារថ្មីនេះនឹងបើកបើវិស័យការឆ្នាំសិក្សា 2018-19 ហ្នឹងនៅថ្ងៃណាដែរហើយពាក់ព័ន្ធទៅនឹងការផ្ដល់អាហារូបករណ៍ដែលកន្លងមកអេស៊ីដាប្រកាសឲ្យថានៅក្នុងឆ្នាំ2018សម្រាប់សិស្សប្រឡងបាក់ឌុបមានការផ្ដល់អាហារូបករណ៍តើមកដល់ពេលនេះការដាក់ពាក្យទទួលអាហារូបករណ៍នោះវាដំណើរការយ៉ាងម៉េចលោកយល់បាទបាទសូមអរគុណលោកចន្ទថាមែនតើបាទមកដល់ត្រឹមនេះខ្ញុំសូមជម្រាបជូនថាយើងបានកំណត់ពេលវេលាច្បាស់លាស់ហើយគឺបវេសនកាលថ្មីនៅថ្ងៃទី12ខែវិច្ឆិកាគឺខែ11ឆ្នាំ2018នេះហើយមកដល់សប្តាហ៍ថ្ងៃនេះនិស្សិតដែលបានចូលឈ្មោះបងលុយរៀនហើយនិស្សិតអាហារូបករណ៍នោះបានមកទទួលយកពាក្យបានមកចូលឈ្មោះយ៉ាងច្រើនកុះករជាពិសេសគឺនិស្សិតអាហារូបករណ៍នោះបានទទួលឯកសារជារៀងរាល់ថ្ងៃហ្នឹងគឺច្រើនមែនទែនហើយហើយយើងក្រុងនឹងប្រឡងកំណត់យកថ្ងៃប្រឡងដែលយើងបានប្រកាសនៅក្នុងព័ត៌មានខាងមុខវិទ្យាស្ថានប្រិយសាស្ត្រស៊ីដាបច្ចុប្បន្នហ្នឹងគឺនៅថ្ងៃទី16ខែតុលាហ្នឹងគឺខែ10ហ្នឹងហើយយើងនឹងប្រឡងជ្រើសរើសនិស្សិតដែលប្រកាសដើម្បីទទួលអាហារូបករណ៍តាមចំនួនដែលយើងបានកំណត់ដោយដែលបានជម្រាបជូនអញ្ចឹងអញ្ចឹងយើងសង្ឃឹមថាដល់ថ្ងៃហ្នឹងគឺការប្រឡងនឹងបានច្រើនដោយសារឥឡូវនេះយកទៅនឹងគឺច្រើនមែនទែនច្រើនលើសលប់ជាងការរំពឹងទុករបស់យើងទៀតថានិស្សិតនឹងមិននឹកស្មានថាមកបានច្រើនដល់ថ្នាក់នឹងទេឥឡូវគឺច្រើនហើយប៉ុន្តែទោះច្រើនយ៉ាងនោះក៏ដោយចុះយើងក៏សនុំពរនឹងផ្ដល់ព័ត៌មានជូនបងប្អូនដែលទើបប្រឡងជាប់បាក់ឌុបហើយបានទទួលឯកសារលិខិតបញ្ជាក់ឲ្យគ្រប់គ្រាន់ហើយនឹងអាចមកទទួលយកឯកសារជាពិសេសគឺតម្រងបែបបត់ដើម្បីដាក់ពាក្យប្រឡងអាហារូបករណ៍គឺសូមឲ្យអញ្ជើញមកថែមទៀតពីព្រោះដល់ថ្ងៃ16ហ្នឹងគឺយើងនឹងរៀបចំប្រឡងអញ្ចឹងយើងនឹងបិទលែងទទួលការចុះឈ្មោះទៀតអញ្ចឹងដើម្បីកុំឲ្យគៀកពេកគួរតែរៀបចំធ្វើម៉េចឲ្យបានទាន់ពេលមកទទួលយកបន្ថែមទៀតព្រោះដូចបានបញ្ជាក់ខាងដើមអញ្ចឹងគឺយើងមានដល់ទៅ6ទៅ7000កៅអីសម្រាប់សិស្សចូលរៀនគឺមានឋានៈរបស់យើងគឺទលំទលាយធ្វើតែបើតែថាមកច្រើនមែនតែយ៉ាងណាក៏ក្នុងឆ្នាំដំបូងហ្នឹងមិនទាន់ពេញទាំងអស់គ្រប់បន្ទប់ទេអានឹងសុំថាមកច្រើនហើយប៉ុន្តែមិនទាន់ពេញគ្រប់បន្ទប់ទេអញ្ចឹងថាតែអំពាវនាវអញ្ជើញមកថែមទៀតដើម្បីឲ្យបានច្រើនមែនតើនៅក្នុងអាគារថ្មីនេះបាទបាទលោកយុឃើញថាយើងនិយាយគ្នារៀងយូរដែរឃើញថាការទៅបុគ្គលទទួលក៏ប៉ុន្តែអត់ទាន់ហើយនឹងការចូលរៀនបវិសនាការក៏ប៉ុន្តែអត់ទាន់ឃើញថាតើអាគារថ្មីយើងនឹងយើងធ្វើពិធីគេហៅថាក្រុមសម្ពោធគេថាសុំសេរីសុស្ដីនៅពេលណាដែរលោកយុបាទបាទបាទអរគុណលោកបាទមែនតើទៅមកដល់ដំណាក់កាលទី1នេះគឺយើងទទួលយកអាគារពីម្ចាស់ក្រុមហ៊ុនសំណង់ដែលគាត់បានសង់ឲ្យវិទ្យាស្ថានពាណិជ្ជសាយស៊ីដាហ្នឹងគឺបានទទួលហើយកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2018នេះដោយការប្រគល់ទទួលក្រៅផ្លូវការដែលមិនទាន់មានជាការសម្ពោធអីធំដុំហើយនឹងធ្វើពិធីក្រុងវលីអីទៅសុំទោសធ្វើពិធីប្រគល់ទទួលអីធំជាចុះហត្ថលេខាអីហ្នឹងមិនទាន់ទេគឺយើងបានរៀបចំហើយថ្ងៃ11នេះយើងទៅចូលទៅធ្វើការទៅរៀបចំដើម្បីរៀបពិធីសែនព្រេនហើយនឹងមុនព្រះសង្ឃស្វាតជាអីសូត្រមុនដើម្បីប្រកសិរីសួស្តីហ្នឹងជាដំបូងហ្នឹងសិនហើយយើងធ្វើការរហូតដល់ខែ12បានយើងចាប់ផ្ដើមសម្ពោធជាផ្លូវការដែលមានឋានៈដឹកនាំប្រទេសឋានៈដឹកនាំរបស់យើងទាំងម្ចាស់ភិយហ៊ុនឈាវដាគឺធនាគារស៊ីដាក្រមរក្សាបាលហើយ
ើយនឹងអាជ្ញាធរនិងភ្ញៀវកិត្តិយសចូលរួមនោះគឺនៅក្នុងខែ12ប៉ុន្តែសម្រាប់ថ្ងៃយើងអត់ទាន់បានកំណត់ច្បាស់ទេដោយសារយើងរងចាំការកំណត់ពីថ្នាក់គ្រប់គ្រងថ្នាក់ដែលគណៈអធិបតីដែលលោកអាចមានពេលនៅថ្ងៃណានឹងគឺយើងរៀបចំធ្វើលិខិតរៀបចំអញ្ជើញភ្ញៀវហើយនឹងរៀបចំកម្មវិធីនឹងជាផ្លូវការដូច្នេះយើងរងចាំបាទប៉ុន្តែខែ12ហ្នឹងហើយបាទបាទអរគុណលោកយុវដោយសារតែពេលវេលាយើងមានកំណត់ចឹងចុងក្រោយចង់លោកយុវមានអីបន្ថែមទេដោយសារតែយើងជិតដល់ពិធីបុណ្យភ្ជុំបិណ្ឌហើយបាទបាទបាទជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនសិស្សថ្នាក់ទី12ដែលបានប្រឡងបាក់ឌុបជាប់ហើយនឹងអ្នកដែលមិនប្រឡងមិនទាន់ជាប់មិនជាប់គឺអាចពិចារណាក្នុងការមករៀននៅវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដារៀននៅវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាបងប្អូននឹងទទួលបាននៅផលប្រយោជន៍សំខាន់3ទី1គឺបងប្អូនបានសិក្សាចុះហាត់ការផ្ទាល់ជាមួយនឹងធនាគារអេស៊ីដា PLC ទី2គឺបងប្អូនមានបានរៀនជាមួយនឹងគ្រូដែលមានបទពិសោធន៍ធ្លាប់ធ្វើផ្ទាល់ហើយនឹងធ្លាប់បង្រៀនជោគជ័យជាពិសេសបង្រៀនបុគ្គលិកធនាគារអេស៊ីដាឲ្យធ្វើការបានជោគជ័យរួចហើយបាទហើយចំណុចទី3នោះគឺមានឱកាសខ្ពស់ក្នុងការធ្វើការងារជាមួយនឹងធនាគារអេស៊ីដាក៏ធ្វើជាសាស្ត្រាចារ្យនៅវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាក៏បានអ្នកដែលប្រកែហើយនឹងធ្វើការជាមួយនឹងដៃគូពាណិជ្ជកម្មដៃគូរបស់ធនាគារដៃគូសហការរបស់វិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាហើយជាពិសេសរៀននៅវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដាយើងរៀនជាភាសាអង់គ្លេសប៉ុន្តែយើងមានគ្រូជួយបង្រៀននិស្សិតដែលមិនសូវប្រកែអង់គ្លេសឬក៏មិនទាន់ចេះហ្នឹងមកដល់ព្រៀមគឺយើងមានថ្នាក់បំពន់ដើម្បីឲ្យគាត់ហ្នឹងរៀនអាចប្រើប្រាស់ភាសាអង់គ្លេសបានអញ្ចឹងសង្ឃឹមថា4ឆ្នាំរៀនចប់បញ្ញាបត្រគឺបងប្អូនអាចបានទាំងភាសាអង់គ្លេសទាំងចំណេះដឹងជារួមមួយទៀតគឺនៅក្នុងវិទ្យាស្ថានពាណិជ្ជសាស្ត្រអេស៊ីដានឹងមានផ្នែកមួយគឺផ្នែកជួយរកការងារឲ្យធ្វើអញ្ចឹងបងប្អូនរៀនបណ្ដាលរកការងារធ្វើបណ្ដាលក៏បានរៀនចប់ចាំរកការងារធ្វើបណ្ដាលក៏បានធ្វើក៏បានព្រោះសប្ដាហ៍ថ្ងៃនេះអ្នកដែលកំពុងរៀនមួយ AIB នោះគឺមានការងារធ្វើច្រើនគ្នាហើយអញ្ចឹងមានន័យថារៀន AIB គឺសរុបមកគឺថាបានទី1បានហាត់ការផ្ទាល់ជាមួយនឹង AIB កំពុងធ្វើសប្ដាហ៍ថ្ងៃទី2គឺមានឱកាសខ្ពស់ក្នុងការធ្វើការងារជាមួយ AIB និងដៃគូ AIB ហើយទី3នោះគឺធ្វើការបដារៀនបដាក៏បានដែរអញ្ចឹងបើរៀនហើយមានចំណេះដឹងហើយមានការងារធ្វើគឺមិនមានជំនឿណាល្អជាងនឹងទេហើយជាពិសេសដូចខ្ញុំបាទបានបញ្ជាក់ពីមុនអញ្ចឹងថាវិទ្យាស្ថានពាណិជ្ជសាស្ត្រស៊ីដាហ្នឹងគឺជាស្ថាប័នមួយដែលទទួលស្គាល់ដោយច្បាប់ដោយពរិជ្ជក្រិតពីសម្ដេចនាយករដ្ឋមន្ត្រីដែលយើងបានទទួលពរិជ្ជក្រិតថ្ងៃទី25ខែមករាឆ្នាំ2016ហើយការសាងសង់ទាំងរៀបចំសាងសង់ទាំងបတ်ការដ្ឋានគឺយើងមានច្បាប់ទម្លាប់ច្បាស់លាស់ណាស់អញ្ចឹង AIB គឺជាស្ថាប័នមួយដែលធ្វើត្រឹមត្រូវតម្លាភាពអញ្ចឹងបងប្អូនដែលមករៀនគឺដឹងថាយើងទទួលបាននៅជំនឿជឿជាក់ថារៀនចប់សពគ្រប់បានការងារធ្វើហើយជាពិសេសគឺសាលារៀនយើងមិនទៅណាចោលយើងរៀនហើយនៅតកូនតចៅរហូតបាទនេះគឺជាអ្វីដែលជា confidence ជាការជឿជាក់ដែលយើងខ្ញុំដែលជាថ្នាក់ដឹកនាំជាតំណាងវិទ្យាស្ថានរបស់សាស្ត្រាចារ្យអាងចំពោះ
បងប្អូននិស្សិតទាំងអស់គ្នានិងសិស្សានិស្សិតនៅឪពុកម្ដាយបាទសូមអរគុណបាទអរគុណលោកបណ្ឌិតដោយសារតែពេលវេលាមានតម្លៃហើយអរគុណលោកបណ្ឌិតដែលបានចំណាយពេលវេលាបានបំភ្លឺពាក់ព័ន្ធទៅនឹងការដំណើរការនៃវិទ្យាស្ថានទីក្រុង ACW យើងហើយក៏ដូចជាពាក់ព័ន្ធនឹងការបើកបរិស្ថានការថ្មីផងដែរដោយសារពេលវេលាជាមួយបាទទស្សនិកជនសូមអរគុណហើយសំខាន់តែពីទូរកុំឆ្កោកាឡាដោយចេតនាកពេលនេះយើងខ្ញុំទាំងពីរសូមលោកអរគុណកាយគ្រូយើងបាទសូមអរគុណច្រើនបាទសូមអរគុណ